អាជ្ញាធរខេត្តសៀមរាបបានបញ្ជាឲ្យប៉ូលីសនៃស្នងការនគរបាលខេត្តតាមស៊ើបអង្កេតរកជនដីដល់វាយបំផ្លាញរូបបដិមាថ្មបុរាណយាយទេពដើម្បីចាប់ខ្លួនយកមកផ្ដន្ទាទោសទៅតាមផ្លូវច្បាប់កាលពីរាត្រីថ្ងៃទី24ខែមករាជនមិនស្គាល់អត្តសញ្ញាណបានឡើងទៅលើអាសនៈដោះខ្សែក្រវ៉ាត់ព្រមទាំងយកស្បែកជើងវាយសំពងទៅលើរូបសំណាក់ថ្មយាយទេពបណ្ដាលឲ្យរូបសំណាក់បុរាណនោះមានស្នាមរលាត់និងបាក់បែកតិចតួចបាទលោកហងសាវយុទ្ធរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋជាច្រើនខឹងសម្បាចំពោះអំពើវាយបំផ្លាញរូបចម្លាក់ថ្មបុរាណមួយដែលគេហៅថាយាយទេពដាក់តាំងឲ្យសាធារណជនចម្រុះជាតិសាសបានទៅអុជធូបគោរពបូជានិងបែរបន់ជារៀងរាល់ថ្ងៃនោះពលរដ្ឋស្នើឲ្យសមត្ថកិច្ចបង្កើនកិច្ចការពារសន្តិសុខនៅកន្លែងទីសក្ការៈយាយទេពនោះមិនគួរបណ្តោយឲ្យជនមួយចំនួនឆ្លៀតឱកាសទៅវាយបំផ្លាញដូច្នេះទេស្ត្រីម្នាក់ក្នុងចំណោមអ្នកមកគោរពបូជារូបចម្លាក់ថ្មយាយទេពថ្លែងថារៀងរាល់ថ្ងៃសិលគាត់តែងមកគោរពបូជាដោយគាត់ជឿថារូបចម្លាក់ថ្មបុរាណនេះពិតជាមានបារមីស័ក្តិសិទ្ធិគឺបែរបន់ចង់បានអ្វីប្រកបជាសម្រេចដោយបំណងលោកស្រីបន្ថែមថាគាត់សែនរន្ធត់និងសោកស្ដាយបន្ទាប់ពីបានឮថាមានជនមិនស្គាល់មុខទៅវាយបំផ្លាញរូបបដិមាថ្មបុរាណនោះធ្វើឲ្យខូចខាតផ្នែកខ្លះមកខ្ញុំថាអ្នកវាយនេះគឺមនុស្សវាបំផ្លាញជាតិហ្មងមិនបំផ្លាញធម្មតាទេផ្លាញសាសនាហ្មងចាផ្លាញសាសនាខ្មែរព្រោះសាសនាខ្មែរគេជំនឿគេគោរពតាំងពីជនជាតិបរទេសមកក៏គេគោរពដែរណាគេទទួលស្គាល់ពិភពលោកហេតុអីក៏យើងមកធ្វើអញ្ចឹងខ្ញុំសោកស្ដាយមែនអូនខ្ញុំសោកស្ដាយចារូបចម្លាក់ថ្មបុរាណយាយទេពដែលមានទតឹងខ្លួនប្រហែល6តឹកជារចនាបថអង្គុយកម្ពស់ប្រហែល1ម៉ែត្រត្រូវបានដាក់តាំងលើអាសនៈតាមផ្លូវជាតិលេខ6នៅមុខព្រះរាជតំណាក់ជិតព្រះអង្គជេកព្រះអង្គចោមបុរសវ័យ66ឆ្នាំម្នាក់ទៀតដែលសុំមិនប្រាប់ឈ្មោះក៏មានប្រតិកម្មចំពោះការវាយបំផ្លាញរូបចម្លាក់ថ្មបុរាណនោះដែរគាត់មានប្រសាសន៍ថារូបចម្លាក់យាយទេពនេះគឺគាត់តែងមកគោរពបូជាតាំងតែពីគាត់មានអាយុជាង10ឆ្នាំមកម្ល៉េះបុរសនេះរត់មិនណាច់ត្រូវការពីបើរត់មិនណាច់មិនត្រូវការពីទេមិនបាច់ធ្វើរត់ណាច់ទេបុរសនេះរូបចម្លាក់បរមបរានបាទបាទនេះបាទហើយនៅក្នុងចិត្តលោកតាគ្រប់ជឿលើរូបនឹងប៉ុណ្ណាដែរអូខ្ញុំជឿគាត់ 100% បាទមិនមែនមក 10% ទេបាទព្រោះលោកយាយនេះខ្ញុំស្គាល់55ឆ្នាំមកបាទតាំងខ្ញុំអាយុជាង10ឆ្នាំឥឡូវខ្ញុំ70ឆ្នាំអ្នកមើលខុសត្រូវនឹងបោសសម្អាតកន្លែងយាយទេពរៀបរាប់ថានៅយប់កើតហេតុនោះគឺលោកបានទៅផ្ទះស្រាប់តែឮគេប្រាប់ថាមានមនុស្សលួចវាយរូបសំណាក់យាយទេពលោកក៏មកមើលវិញប៉ុន្តែពេលមកដល់គឺជនប្រព្រឹត្តបានចេញបាត់ទៅហើយបុរសដដែលបញ្ជាក់ថាលោកពិនិត្យមើលរូបចម្លាក់បុរាណនោះឃើញគេវាយបែកចុងច្រមុះបន្តិចហើយលោកក៏ប្រញាប់យកកាវនិងកំទេចថ្មមកជួសជុលវិញមានមកដល់បន្ទួលកង់បន្ទួលកង់ទីវាឡើងម្ដងខ្សែក្រវ៉ាត់វាដាក់ភក់ភក់មិនវាយដំងវាយណែញូអត់មានទេមានក្បាលខ្សែក្រវ៉ាត់ដល់វៃទៅអ្នកបើកម៉ូតូតាមនេះច្រើនទៅវាផ្អាកសិនវាផ្អាកដាក់ទៅដល់យូរបន្តិចស្បើយវាអោនយកទៅនឹបជើងវាមកដល់វៃទៅពីទៅនឹបជើងប៉ក់ប៉ក់ទៅដល់ចេញបាត់វាឡើងកង់នេះឡើងកង់ចេញខាត់មុខប៉ក់បុរសដដែលបញ្ជាក់ថាកាមេរ៉ាសន្តិសុខរបស់ព្រះរាជដំណាក់ថតបានសកម្មភាពរបស់អ្នកវាយបំផ្លាញរូបចម្លាក់បុរាណនោះយ៉ាងច្បាស់អភិបាលរងខេត្តសៀមរាបលោកគឹមឆៃហៀងឲ្យដឹងថាអាជ្ញាធរខេត្តបានបញ្ជាឲ្យកម្លាំងប៉ូលីសតាមស្រាវជ្រាវរកមុខជនដៃដល់ក្នុងការវាយបំផ្លាញរូបចម្លាក់ថ្មបុរាណនោះហើយនឹងចាប់ខ្លួនយកមកផ្ដន្ទាទោសតាមច្បាប់នេះជាលើកទី2ហើយដែលមានមនុស្សតាមប្រមាថនិងមើលងាយទៅលើរូបចម្លាក់ថ្មបុរាណយាយទេពដែលប្រជាពលរដ្ឋខ្មែរជាច្រើនមានជំនឿនិងគោរពបូជាខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប